សូមស្វាគមន៍មកកាន់ Cambodia Flash News នៅទីបំផុតចៅក្រមតឡាការភ្នំពេញថ្ងៃទី1ខែមិថុនាឆ្នាំ2021បានសម្រេចចេញដីកាឃុំខ្លួនថៅកែផ្គត់ផ្គង់ទីលក់ត្រីទុណានិងត្រីសាម៉ុននៅបឹងសាឡាងដល់ពន្ធនាគារជាបណ្ដោះអាសន្នការឃុំខ្លួននេះក្រោមការចាប់ប្រកាន់ពីបទមិនបានបំពេញកាតព្វកិច្ចចំពោះឧបករណ៍អាចជួញដូរបានប្រព្រឹត្តនៅរាជធានីភ្នំពេញកាលពីថ្ងៃទី22ខែកក្កដាឆ្នាំ2020បទល្មើសប្រមាថទណ្ឌដែលមានចែងនិងផ្ដន្ទាទោសតាមបញ្ញត្តិមាត្រា231នៃច្បាប់ស្ដីពីឧបករណ៍អាចជួញដូរបាននិងប្រតិបត្តិការទូទាត់សងប្រាក់តុលាការបញ្ជាក់ថាជនសង្ស័យឈ្មោះអ៊ុនសុងភេទប្រុសអាយុ38ឆ្នាំមុខរបរជាថៅកែផ្គត់ផ្គង់ទិញលក់ត្រីទុណានិងត្រីសាម៉ុនដែលមានអាសយដ្ឋានផ្ទះលេខ 59AZ ផ្លូវលេខ248សង្កាត់បឹងសាឡាងខណ្ឌទួលគោករាជធានីភ្នំពេញជននេះត្រូវឃាត់ខ្លួនកាលពីថ្ងៃទី29ខែឧសភាឆ្នាំ2021ពាក់ព័ន្ធករណីឆបោកនិងមិនបំពេញកាតព្វកិច្ចចំពោះឧបករណ៍អាចជួញដូរបានតាមរូបភាពដែលចេញមូលបត្តានបត្តិឬហៅថាសាច់ស្អុយអត់សាច់ប្រាក់ប្រមាណ730,000 ដុល្លារតាមពីបណ្ដឹងម្ចាស់ប្រាក់បានបណ្ដឹងចោទប្រកាន់ទៅលើជនសង្ស័យពីអ្នកប្តីប្រពន្ធឈ្មោះអ៊ុនសុងនិងឈ្មោះភឿនចន្ទថនថាបានឆបោកប្រាក់ប្រមាណ288,970 ដុល្លារប៉ុន្តែការចាប់ប្រកាន់និងឈានទៅឃុំខ្លួនថៅកែទិញលក់ត្រីទុណានេះមិនមានការឆ្លើយបញ្ជាក់ណាមួយពីភាគីឈ្មោះអ៊ុនសុងណឡើយទេសូមអរគុណសម្រាប់ការតាមដាន Cambodia Flash News